ខ្មែរមានវប្បធម៌ចាត់ប្រឡេកជំងឺមោទនភាពជាតិចាបងនឹងឲ្យពេកអ្នកមួយចំនួនគឺអញ្ចឹងចាអ្នកមួយចំនួនគឺអញ្ចឹងប៉ុន្តែក៏មានអ្នកតាមរយៈការប្រកួតច្រើនកីឡាករកីឡាការនេះក៏ជិះប្រកួតតាមរយៈធីមរៀនថាធីមច្រើនខ្ញុំក៏មើលឃើញថាអ្នកខ្លះគាត់បើគាត់និយាយគឺត្រូវគាត់និយាយគាត់ត្រូវគាត់រិះគន់ណាស់ប៉ុន្តែគាត់និយាយរិះគន់នៅក្នុងន័យមួយស្ថាបនាគាត់ផ្ដោតតម្លៃផ្ដោតតម្លៃទៅដល់កីឡាករក្នុងនាមជាមនុស្សជាតិដូចគ្នាព្រោះកីឡាករមិនមែនជាខ្ញុំបញ្ជារបស់នរណាម្នាក់ទេអញ្ចឹងគាត់ចេញទៅគឺគាត់លះបង់កម្លាំងកាយកម្លាំងចិត្តដូរសាច់ដូរឈាមបែកមុខបែកមាត់អញ្ចឹងណាចឹងហើយអញ្ចឹងខ្ញុំឃើញអ្នកខ្លះគាត់ comment មកក្នុងន័យត្រូវគាត់ comment គាត់រិះគន់ក្នុងន័យល្អអ្នកខ្លះក៏ជេរទៅប្រអប់ទៅមិនដឹងស្អីស្អីទៀតចាចាណឹងហើយបងនេះខ្ញុំកំពុងតែនិយាយដែរថាបើចាញ់ទៅប្អូនប្អប់គ្នាជេរគ្នារិះគន់បានអីរិះគន់រិះគន់បាន 100% 300% ទៀតហ៎ចាប៉ុន្តែកុំជេរព្រោះវាមិនមែនជាវប្បធម៌មួយល្អដែរយើងទាំងអស់គ្នាគួរតែធ្វើឯងចាទោះបីនៅក្នុងស្ថាប័នណានៅក្នុងក្របខណ្ឌការងារណាក៏ដោយក៏យើងកូនជើងដូចគ្នាចាបាទចង់ឲ្យកីឡាករខ្លាំងឲ្យលុយគាត់ច្រើនទៅគាត់ខ្លាំងឲ្យកុំឆោតពេកពេកហ្នឹងមិនមែនពេកពេកទៀតចាមិនមែនត្រឹមតែឲ្យលុយបងឲ្យលុយវាជារឿងមួយផ្នែកប៉ុន្តែបើឲ្យលុយហាត់ហាត់ហីល្អមិនទៅពេកមួយណា লাই ដល់វាយគូចាប់សម្រាប់កម្មវិធី One Championship បងអាច download One Super App បងចូលទៅកាន់បងប្រើ iOS ឬក៏ប្រើ Android អីបងចូលទៅកាន់ Play Store ឬក៏ App Store ទៅហើយបងវាយពាក្យថា One សរសេរពាក្យថា One Super App ចាញ់ឯងព្រោះហ្នឹងគឺជា App បងកម្មវិធី One Championship ហ្មងគឺអាចមើលបានពីគូមួយរហូតដល់គូបញ្ចប់នៃកម្មវិធីតែបើមិនបងចាំមើល Facebook Page បង One Championship ក៏បានដែរប៉ុន្តែដឹងថាគេ Live ជាទូទៅគេអត់ Live ដល់គូចប់ទេគេ Live ត្រឹម3គូនឹងឯង3 4គូនឹងឯងហើយមួយទៀតបងប្អូនអាចមើលបានតាមរយៈ YouTube Channel របស់ One Championship ដែរពួកបងប្អូនអាចធ្លាប់ចូល YouTube ស្ដាប់ជំនាញស្ដាប់អីមើលវីដេអូអីចឹងបងពួកបងវាយ One Championship ទៅព្រោះ page channel ផ្លូវការរបស់ One Championship បងអូនអាចមើលឃើញបានដូចគ្នាចាពីគូមួយរហូតដល់គូចុងក្រោយនៃកម្មវិធីរបស់ One Championship នេះអូបណ្ដាទៅមានណាឡើងដល់ឯងក៏ចូលជើងមានអីប្រាប់ទៅហើយឡើងកន្លែងហាត់មានតាបញ្ញត្តិចាមានដើម្បីកុំឲ្យកីឡាករគាត់អប់សុកយើងដាក់តាបញ្ញាឲ្យពួកគាត់លេងពេលគាត់ទៅនេហើយមានភ្ញៀវខ្លះក៏គាត់មកដែរចាតែលើសុខទីកំពុងតែកាច់របស់ពស់ទីបើកាច់ចឹងកាច់បានមិនមែនអូនដែររាប់ឯងកាច់ពស់ចឹងបានមិនអស់ម្ដងបាន100ចានេះគឺពេប៉េពេប៉េមិត្តភក្តិឈ្មោះអីកូឡានកូឡានកូនស៊ីនអីឈ្មោះពេយើងទៅនៅថៃហ៎ឈ្មោះយើងវាយយើងវាយនៅខ្មែរអូខេតាប់យើងជាបងអរគុណច្រើនបងប្អូនដែលនៅតែបន្តចាំមើលការ live នៅលើ page Kim Detective Team រហូតដល់ចានៅតែចំនួន view ច្រើនដដែលអរគុណច្រើនបងប្អូនសម្រាប់ការចូលចិត្តគាំទ្រដល់កីឡាកររបស់យើងហើយតែងតែគាំទ្រក្លឹប Kim Detective Team ក្នុងការដឹកនាំកីឡាកររបស់យើងទៅវាយនៅឆាកអន្តរជាតិទៅតាមបណ្ដាប្រទេសនៅប្រចាំទ្វីបអាស៊ី